ម៉ៃសកុនម៉ៃសកុននៅណាឥឡូវមិនបាត់ឆឹងចឹងគ្រប់រដងមានបាល់អង់គ្លេសបាល់អេស្ប៉ាញម៉ៃសកុនឯងឌឺដងជាមួយគ្នាឥឡូវម៉ៃសកុនឯងទៅណាហើយម៉ៃសកុនឆ្លើយមកម៉ៃសកុនដឹងថាយប់នេះមែនយូលេងបើសិនណាម៉ៃសកុនឯងនៅរស់ម្លេះម៉ៃសកុនឯងនឹងយកមែនយូហើយឥឡូវយប់នេះមែនយូអត់មានម៉ៃសកុនយកទេប្រហែលជាមែនយូឯងមិនសង្ឃឹមជំនាញច្រើនម៉ៃសកុននៅណាមកយកក្រុមជាមួយគ្នាទៀតឥឡូវម៉ៃសកុននៅណាខមមិនបានដែរថាជំនាញមែនយូលេងម៉ៃសកុនតើយ៉ាងម៉េចហើយខ្ញុំនឹកឯងម៉ៃសកុនឈ្មោះឯងយ៉ាងម៉េចហើយឬក៏ឯងសង្ងំទៅក្រៃច្រមុំបន្ថែមទៀតម៉ៃសកុនស្គាល់ដល់ម៉ៃសកុនផងពីខ្ញុំមែនយូ